មៀបសួរពុកម៉ែពុកមីងបងប្អូនអស់ហើយនឹងមកគូកសណោះអានេះខ្ញុំគូពីដើមមកអត់មានបានថតទេបងប្អូនអើយថតបានណាចិត្តហើយហ្នឹងថតបានតិចតិចចុងក្រោយហ្នឹងអាគូពីដើមមកមិនដឹងថតមិនអីមិនហ្នឹងដាក់កាមេរ៉ាមិនអីមែនខ្ជិលថតថតបានតិចតិចឲ្យបងប្អូនមើលហើយមុនហ្នឹងខ្ញុំអាលាស់ខ្វាច់ខ្វាច់មេលេងតាមនេះហើយខ្ញុំមករកខ្វាច់ខ្វាច់ហ្នឹងដូចតំណក់ទឹកភ្លៀងវាបែកសាចទូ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 ហ្នឹងវាស្អាតនេះមេជួយបកលើកមុនបកតែឯងឥឡូវមេគាត់នៅបន្ទប់មួយជួយបកតែស្អាតហត់បងប្អូននេះកែពាក់មួយពាក់មួយចូលហាភ្លៀងនេះជាតិនេះតប៉ែបងប្អូនថតគូបកហើយអាលីងភ្លេចដាក់អាពុកមាត់វាសម្អីដាក់បន្តិចទៅបងប្អូនអាហ្នឹងចុងក្រោយគេមកដែរស្អាតទេជាតិមកអូតថៃមួយអូតថៃថៃក៏ស្អាតដែរបងគូក៏ស្អាតហ្នឹងហើយបងប្អូនមានតែប៉ុណ្្នឹងទេបងប្អូនគិតមិនដែរជួយប្រាប់បងអរគុណច្រើនបងប្អូនអរគុណ